ខ្ញុំមកប្រាប់បងប្អូនឲ្យលម្អិតទៀតតាក់ទងជាមួយនឹងម៉ាស៊ីនភ្លើងគ្រប់ទំហំខ្នាតតូចសម្រាប់បងប្អូនដែលគាត់អត់ស្គាល់ម៉ាស៊ីនភ្លើងអត់ដឹងថាម៉ាស៊ីនភ្លើងហ្នឹងយកទៅធ្វើអីធ្វើអីហ៎បងឥឡូវខ្ញុំមកប្រាប់មកឥឡូវចាប់ផ្ដើមពី13 kVA នេះមុនដែលខ្ញុំប្រាប់បងប្អូនថារត់ភ្លើងបានរហូតដល់ទៅ36អំពែបងសម្រាប់ម៉ាស៊ីនភ្លើង13 kVA នេះរត់ភ្លើងបាន36អំពែបងប្អូនដែលគាត់មានតម្រូវការហាងកាហ្វេឬក៏គាត់ប្រើលក្ខណៈគ្រួសារគាត់ចង់ប្រកបអាជីវកម្មខ្នាតតូចអីល្មមអីគាត់អាចមើលត្រឹមនេះបានរត់ម៉ាស៊ីនត្រជាក់បានរហូតទៅដល់3ទៅ4គ្រឿងណាបង3ទៅ4គ្រឿងសម្រាប់ទំហំ13 kVA នេះហ៎បងអូ13 kVA នេះក៏មានប្រព័ន្ធ auto ចូលភ្លើងរត់ដែរណាបងប្អូនទាំងអស់គ្នាសូមបញ្ជាក់កន្លែងហ្នឹងសម្រាប់ម៉ាស៊ីនភ្លើង11 kVA នេះវិញបងប្អូនមានអាជីវកម្មខ្នាតតូចបើកហាងកាហ្វេក៏ដូចគ្នាដែរទំហំ11 kVA នេះអាចប្រើម៉ាស៊ីនត្រជាក់បានចន្លោះពី2គ្រឿងទៅ3គ្រឿងណាបងចាសម្រាប់11 kVA នេះក៏មានប្រព័ន្ធ auto ចូលភ្លើងរត់ដូចគ្នាដែរសម្រាប់ខ្នាតកូនបើលក់ដាច់ប្រចាំហាងរបស់យើងវិញណាបងរត់ភ្លើងបាន32អំពែហើយបងប្អូនអាចយកទៅប្រើនៅតាមការដ្ឋានផ្សារដែកកាត់ដែកអីតិចតួចប្រើបានបងប្អូនដែលគាត់មានតម្រូវការផ្ទះគាត់មានម៉ាស៊ីនត្រជាក់ត្រឹមតាមមួយគ្រឿងទៅពីរគ្រឿងអីយ៉ាងច្រើនក៏គាត់អាចប្រើប្រភេទនេះបានដែរប៉ុន្តែកូនបើរបស់យើងនេះគឺអត់មានប្រព័ន្ធ auto ចូលភ្លើងរត់ទេណាបងសម្រាប់ម៉ាស៊ីនភ្លើងកូនបើរបស់យើងនេះហេតុអីបានវាអត់មាន ATS ព្រោះដោយសារតែប្រភេទនេះគឺវាតូចងាយស្រួលសម្រាប់បងប្អូនបំលាស់ទីយកទៅចល័តទៅក្នុងព្រៃទៅកន្លែងណាក៏ដោយគឺវាអត់តម្រូវឲ្យមាន ATS ទេបងសរុបមកវិញបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលគាត់ត្រូវការម៉ាស៊ីនភ្លើងច្រើនទំហំដែលខ្ញុំបានរៀបរាប់ជូនបងប្អូនទាំងអស់គ្នាហ្នឹងណាបងប្អូនដឹងអត់ថាខាងក្រុមហ៊ុនមានការធានាជូនបងប្អូនរយៈពេល1ឆ្នាំទៅលើគ្រឿងបន្លាស់និងសេវាកម្មជួសជុលរយៈពេល3ឆ្នាំពេញតែម្ដងអញ្ចឹងបើសិនជាបងប្អូនអតិថិជនទាំងអស់គ្នាមានតម្រូវការដោយដែលខ្ញុំរៀបរាប់ខាងលើប្រើប្រាស់ម៉ាស៊ីនជាចំនួនប៉ុន្មានចំនួនប៉ុន្មានហ្នឹងបងប្អូនក៏អាច chat ចូល page ដើម្បីសាកសួរព័ត៌មានបន្ថែមទាក់ទងជាមួយនឹងការប្រើប្រាស់របស់បងប្អូនទាំងអស់គ្នាដែរ។